កន្លែងដាក់គួចវិញណាបើមិនគួចខោហ្នឹងមុនឃើញហត់ពេញហ្នឹងអស់ជើងដើមនេះមានដើមជើងគួចហត់អលិញអលិញតែនេះហ្នឹងមិនឃើញដុំហ្នឹងច្រើនណាដូចកូនមន់ណាតាំងពេកយេនេះតាំងពេកអត់អីទេដាក់សួរទៅទៀតដាក់សួរទៅទៀតហ៎ហាងសួរទៅទៀតតែមកមើលអូទៅយ៉ាមានធៀបមានខូចហ្នឹងហើយហើយទៅយ៉ាអើយជើងអូនេះអាកោក៏ប៉ុណ្ណឹងនេះអូទៅហើយទៅហូចចាប់ដេញចាប់ទៅវិញកុំភ្លាមអ
យីយ៉ាអ្ហ៎មិនទៅមកទេ